សរសេរតអ្នកគ្នាខ្ញុំមកឆៃសូមស្វាគមន៍មកកាន់ទំព័ររៀងពីជប៉ុនទាំងអស់គ្នាហើយប្រដាំចេញពីទឹករ៉ែនិងវីតាមីន B2 B3 B5 B6 B12 និងតូរីនក្រុមបច្ចេកវិទ្យាទាន់សម័យរបស់សហគមន៍អឺរ៉ុបបង្កើតបានជាភេសជ្ជៈស្របតាមស្តង់ដារប្រព័ន្ធសុខភាពចំណីអាហារ FASC 22000ហើយភេសជ្ជៈបើកម្លាំងគ្មានសារធាតុគីមីរសជាតិឆ្ងាញ់បើកម្លាំងបន្តជាតិស្រវឹងភ្លាមៗអារម្មណ៍ស្រស់ថ្លាជំនួយស្មារតីក្នុងការបើកបរហើយកំពុងពេញនិយមនឹងចរាចរណ៍ជិត50ប្រទេសហើយភេសជ្ជៈបើកម្លាំងខ្លាំងលើគេពីអឺរ៉ុបថ្ងៃនេះខ្ញុំសូមលើកឡើងនៅខានជីវីដេអូភាគ2ដែលនឹងនិយាយអំពីអាកម្បាំងនៃការរៀនខានជីដែលអ្នកតោកគ្នាអាចនឹងមិនដឹងមានសិស្សមួយចំនួនគាត់តែងតែគិតថាសិនសេខ្ញុំអត់ចាំបាច់ចងចាំអងយូមីនិងគុនយូមីទេគឺខ្ញុំចងចាំយកពាក្យតែម្ដងឧទាហរណ៍ថាកាកូគាត់ចង់ចាំកាកូតែម្ដងគាត់ចង់ចាំពាក្យថាកាក់នឹងមកពាក្យកាគឺបូកនឹងកូនោះទេអញ្ចឹងគាត់យល់ថាការចងចាំអងនិងគុនយូមីអងយូមីនិងគុនយូមីគឺជាការរៀនមួយដែលត្រូវចំណាយពេលវេលាច្រើនដូច្នេះគាត់យល់ថាគាត់អត់ចាំបាច់ចងចាំនៅអងយូមីនិងគុនយូមីបានច្បាស់នោះទេក៏ប៉ុន្តែក្នុងវីដេអូមួយនេះខ្ញុំនឹងលើកឡើងថាតើអងយូមីនិងគុនយូមីមានសារៈសំខាន់បែបណាហើយជាពិសេសអ្នកដែលត្រៀមប្រឡង N4 N3 N2 ឬក៏ N1 សូមមើលទាំងអស់គ្នានៅវីដេអូមួយនេះខ្ញុំជឿជាក់ថាអាចនឹងផ្ដល់នូវអត្ថប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាក្នុងការជ្រើសរើសចំណាយបានត្រឹមត្រូវនិងរហ័សអញ្ចឹងអាកម្បាំងនៃរបៀបអានរបស់ខានជីនឹងគឺថ្ងៃនេះក្នុងវីដេអូមួយនេះភាគ2នេះខ្ញុំសូមលើកឡើងតែ2ចំណុចតែប៉ុណ្ណោះទី1គឺយើងនិយាយអំពីអងយូមីបូកជាមួយនឹងអងយូមីទី2ខុនយូមីបូកជាមួយនឹងខុនយូមីតោះឥឡូវយើងមើលទាំងអស់គ្នានៅចំណុចទី1ដែលយើងនិយាយអំពីអងយូមីបូកជាមួយនឹងអងយូមីដូចតែអ្នកទាំងអស់គ្នាបានដឹងហើយកាលពីវីដេអូភាគ1ខានជីគឺយើងបែងចែកជា2សំឡេងគឺសំឡេងអងយូមីនិងខុនយូមីហើយរបៀបអានអក្សរខានជីអងយូមីនោះគឺយើងយកមកពីអក្សរចិនដូច្នេះហើយភាគច្រើននៃខានជីដែលចាប់ពី2តួឡើងទៅគឺយើងអានជាអងយូមីភាគច្រើនអូខេឧទាហរណ៍ថាពាក្យតាខានជីដែលអ្នកតោកគ្នាតែងតែមើលរាល់ថ្ងៃរៀនជាមួយខ្ញុំក្នុងមេរៀនមួយនេះនឹងគឺបានមកពីពាក្យ2គឺអក្សរខាន់និងអក្សរជីហើយអក្សរខាន់អងយូមីរបស់អក្សរខាន់គឺខាន់ខុនយូមីរបស់អក្សរខាន់គឺអូតូកូឬក៏ខារ៉ាយាយជីអងយូមីគឺជីខុនយូមីគឺអាសាដូច្នេះនៅពេលដែលអក្សរខាន់ជា2តួគុំចូលគ្នាភាគច្រើនគឺយើងយកអងយូមីនិងអងយូមីយកមកផ្គុំគ្នាអូខេឥឡូវយើងមើលឧទាហរណ៍ផ្សេងៗទៀតឧទាហរណ៍ពីថាកាក់កូមកពីកាក់គឺបូកនឹងកូដែលសតតែជាសំឡេងអងយូមីនៃអក្សរខាន់ជីនេះមួយនេះមួយនេះទី2សិនសេកមកពីពាក្យសិនបុកសេអ៊ីកៃកមកពីពាក្យអ៊ីឈីបូកនឹងកៃដែលសតតែជាសំឡេងអងយូមីនៃអក្សរខាន់ជីនេះមួយនេះមួយសាំពឹងសិសិងកេកងពីទាំងអស់នេះភាគច្រើននៃអក្សរខាន់ជី2តួឡើងទៅភាគច្រើនគឺគេយកអងយូមីមកគុំចូលគ្នាក្នុងការបញ្ចេញសំឡេងហើយក៏យើងអាចនិយាយថាគឺជារបៀបអាននៃអក្សរខាន់ជីនឹងផងដែរត្រង់ចំណុចនេះអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់អីសេបើអញ្ចឹងណែសេយើងចង់ចាំពាក្យនីមួយនីមួយហ្មងទៅវាមានអីសារៈសំខាន់ក្នុងការចង់ចាំគឺយូមីនិងអងយូមីបានច្បាស់នោះឥឡូវអ្នកទាំងអស់គ្នាមកមើលទាំងអស់គ្នាថាតើអសកាកូមកពីពាក្យកាគឺបូកនឹងកូដល់ពេលយើងបំបែកនៅពេលយើងបំបែកវាជា2គឺកាគឺបូកនឹងកូក៏ប៉ុន្តែនៅពេលដែលគុំចូលគ្នាទៅជាកាកូដែលអសគឺនេះទៅជាសិស័យសអ្នកទាំងអស់គ្នាដឹងថាមូលហេតុអ្វីដែរទេមួយទៀតអ៊ីកៃមកពីអ៊ីឈីបូកនឹងកៃមូលហេតុគេមិនអានថាអ៊ីឈីកៃទៅមូលហេតុគេបានយើងត្រូវអានថាអ៊ីកៃអូខេសាំពឹងមកពាក្យសានបូកនឹងហ្វុនចុះមិនបានហ្វុនទៅជាពុនអញ្ចឹងអូខេអញ្ចឹងត្រង់ចំណុចនេះអ្នកទាំងអស់គ្នាប្រហែលជាមិនដឹងទេថាមូលហេតុអ្វីបានជាអក្សរទាំងនេះត្រូវការបំលែងខ្លួនទៅជាសិស័យសឹឬក៏ទៅថែមមកឬដូច្នេះនេះជាចំណុចសំខាន់ដែលអ្នកទាំងអស់គ្នាត្រូវចងចាំអងយូមីនិងគុនយូមីឲ្យបានច្បាស់ក្នុងការរៀនផ្គុំនៃរបៀបអានរបស់អក្សរខាន់ជីឥឡូវយើងមើលទាំងអស់គ្នាថាតើមានក្បួនខ្នាតនិងចំណុចខ្លះណាខ្លះដែលខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាក្នុងមេរៀនមួយនេះអូខេអ្នកទាំងអស់គ្នានៅក្នុងវីដេអូមួយនេះនៅក្នុងចំណុចទី1ដែលយើងនិយាយអំពីអងយូមីបូកនឹងអងយូមីនោះ
ខ្ញុំសូមលើកឡើងនៅ6ចំណុចសម្រាប់បង្ហាញអ្នកទាំងអស់គ្នាថាតើនៅអសរមួយណាខ្លះដែលវានឹងបំលែងខ្លួនទៅជាសិស័យសិឬក៏នៅពេលណាដែលវាត្រូវតែថែមមកឬអូខេអញ្ចឹងថ្ងៃនេះយើងរៀនតែ6ចំណុចទេទេនៅក្នុងចំណុចទី1អងយូមីបូនឹងអងយូមីតោះឥឡូវយើងមកមើលពីមួយចំណុចទៅមួយចំណុចទាំងអស់គ្នាមួយចំណុចទី1គឺយើងនិយាយអំពីជួតាជីស្តេតូនៅពេលនេះបូកជាមួយនឹងការគីគឺកេកូនៅពេលនោះរួតាជីស្តេតូទាំងអស់នឹងត្រូវជាទៅជាជីសៃសឺហើយនៅតែបូកបន្តជាមួយនឹងការគីគឺកេកូដដែរឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នាអូខេឧទាហរណ៍ខ្ញុំសូមលើកឡើង5ឧទាហរណ៍នៅតគ្នាហើយអ្នកតគ្នាសូមតាមដាននិងចងចាំតគ្នាប្រសិនបើអ្នកតគ្នាកំពុងតែរៀននៅតាមសាលាណាមួយឬក៏អ្នកតគ្នាកំពុងតែរៀននៅប្រទេសជប៉ុនហើយអ្នកតគ្នាកំពុងតែសិក្សាស្រាវជ្រាវពីអក្សរ Kanji អ្នកតគ្នាសាកល្បងបើកនៅសៀវភៅរបស់អ្នកតគ្នាហើយស្វែងរកនៅអក្សរមួយណាដែលស្ថិតនៅក្នុងក្បួនខ្នាតមួយនេះស្ថិតនៅក្នុងការបំបែងមួយនេះហើយផ្ទៀងផ្ទាត់ទៅមើលថាត្រឹមត្រូវឬមិនត្រឹមត្រូវអញ្ចឹងតាជីស្តេតូបូកនឹងកាគីគឺកេកូនឹងក្នុងស្ថានភាពបែបណាក្នុងរូបរាងបែបណាខ្លះតោះឥឡូវយើងមើលទៅអស់គ្នាទី1គឺយើងបានពាក្យថាមកពាក្យថាអ៊ីជីបូកនឹងកៃអ៊ីជីបូកនឹងកៃអូខេអញ្ចឹងមើលទី1អ៊ីជីបូកនឹងកៃអញ្ចឹងនៅពេលដែលជីជួបជាមួយនឹងកៃនៅពេលនោះជីត្រូវតែទៅជាជីសៃសឺទៅជាកៃគេតាមតនតឡើយមកឧទាហរណ៍ទី2អ៊ីជីបូកនឹងគីអញ្ចឹងនៅពេលដែលជីជួបជាមួយនឹងជួកាគីគឺកេកោតាមក្បួនខ្នាតគឺត្រូវតែបំបែកទៅជាជីសៃជីអញ្ចឹងទៅជាអ៊ីគីអ៊ីគីអូខេយើងមកឧទាហរណ៍ទី3កេកុងមកពាក្យខេស៊ូបូកនឹងកុងអញ្ចឹងជីនៅពេលដែលជួបជាមួយនឹងកងអញ្ចឹងតាមអ្វីដែលខ្ញុំបានបង្រៀននេះសឺធំនេះនឹងទៅជាសឺទូចទៅជាកេកកងរៀបការយឺមមួយទៀតប៊ូកាមកពាក្យប៊ឺសឺបូកនឹងខាអញ្ចឹងជួសឺសឺនឹងបូកនឹងកាអញ្ចឹងនៅពេលជួបគ្នាទៅតែបំបីទៅជាសិសៃសឺទៅជាប៊ូកាអូខេតម្លៃតំណែងប៊ូកាបោះហាតម្លៃតំណែងខាគីបាហារូរវើកមកពាក្យខាត់ស៊ឺបូកនឹងគីដូច្នេះនៅពេលដែលស៊ឺជួបនឹងគីយើងទៅជាខាគីអូខេអញ្ចឹងនេះគឺជាអ្វីដែលអ្នកទាំងគ្នាត្រូវចងចាំទាំងអស់គ្នានៅពេលដែលតាស៊ីស៊ឺតេតូនៅពេលដែលបូកជាមួយអក្សរខាន់ស៊ីនៅអក្សរខាន់ស៊ីបន្ទាប់នឹងដែលផ្ដើមដោយអក្សរកាគីគឺកេកូនោះតាស៊ីស៊ឺតេតូនឹងត្រូវបំលែងនឹងផ្លាស់ប្ដូរខ្លួនទៅជាស៊ីសៃស៊ឺនេះជាចំណុចទី1សម្រាប់អ្នកតោងគ្នាអេយកទៅប្រើប្រាស់ហើយនឹងចងចាំព្រោះឯនៅពេលអ្នកតោងគ្នាដឹងពីអងយូមីអងយូមីនៃពាក្យនីមួយនីមួយហើយនៅពេលដែលផ្គុំចូលគ្នានោះអ្នកតោងគ្នាអានមិនខុសគេអញ្ចឹងដែលសារតែអ្នកតោងគ្នាដឹងច្បាស់ហើយថាអេគឺដែលសារតែអសមួយណាប៉ះនឹងអសមួយណាហើយត្រូវបំលែងខ្លួនទៅជាអសមួយណានៅពេលអ្នកតោងគ្នាដឹងច្បាស់អញ្ចឹងគឺអ្នកតោងគ្នាសរសេររបៀបអាននៃអសខាន់ជីមិនខុសបាទតើប្រឡងវិញគឺរើសមិនកោះអូខេឥឡូវយើងមកមើលអំពីក្បួនខ្នាតទី2ក្បួនខ្នាតទី2គឺជួអសតាជីស្តេតូនឹងបូកជាមួយនឹងសាស៊ីស៊ូសេសូទៅវិញក៏បំលែងខ្លួនទៅជាស៊ឺទូចហើយបូកជាមួយនឹងសាស៊ីស៊ូសេសូនឹងដដែលឧទាហរណ៍ទី1អ៊ីជីបូកនឹងសាស៊ឺទៅជាអ៊ីសាស៊ឺមួយក្បាលអ៊ីសាស៊ឺទី2ប៊ូស៊ឺបូកនឹងជីស៊ឺទៅជាប៊ូស៊ីស៊ូស៊ីស៊ឺដែលយើងបកថាគុណភាពអីវ៉ាន់ហ្គាស៊ឺបូកនឹងសូទៅជាហ្គាសូហ្គាសូដែលយើងបកថាការជៀងរួមគ្នាការជៀងរួមគ្នានៃសិស្សច្រើនជៀងរួមគ្នាឬមនុស្សច្រើនជៀងរួមគ្នាគេហៅថាហ្គាសូស៊ឺស៊ីងក្លែងកំណើតសំទោសកំណើតការកើតស៊ឺស៊ីងអញ្ចឹងស៊ឺស៊ឺបូកនឹងស៊ីងទៅជាស៊ឺស៊ីងជីសៃស៊ឺអូខេហ្សាស៊ីមកពាក្យហ្សាស៊ឺបូកនឹងស៊ីបើហៅទស្សនាប្តីយីមបាយទៅជាហ្សាស៊ីអូខេអញ្ចឹងដូចគ្នាដែរនៅពេលដែរអសខាន់ជីទី1បញ្ចប់ដោយតាជីស៊ឺតេតូបូកជាមួយនឹងអសខាន់ជីដោយផ្ដើមដោយអសសាស៊ីស៊ូសេសូនោះអស
ខណ្ឌទី1ដែលមិនចាប់ដាសតតាទីស្តេតតនឹងប្រាប់ដល់ខ្លួនទៅជាទី40អូខេតាមតនហើយណោះតោះឥឡូវយើងមើលអំពីចំណុចទី3ចំណុចទី3គឺជួតាទីស្តេតតជួបនឹងតាទីស្តេតតគ្នាឯងនៅពេលនោះក៏បំលែងខ្លួនទៅជាទី40ផងដែរឧទាហរណ៍1បូក1តទៅជា1តបកថា1ក្បាល1បូក1តេនទៅជា1តេន1បន្ទុកណាត់ស៍បូក1តទៅជាណាត់តមីស៍បូក1ស៍ទៅជាមីស៍អូខេទៅជាទី40ដែរហាត់ស៍បូក1តេនទៅជាហាត់តេនហាត់តេនអូខេអញ្ចឹងត្រង់ចំណុចលេខ3នេះដូចគ្នាដែរនៅពេលដែលជួបតាជីស៍តេតូជួបជាមួយនឹងតាជីស៍តេតូដូចគ្នានោះតាជីស៍តេតូដែលនៅខាន់ជីទី1ហ្នឹងត្រូវតែបំលែងខ្លួនទៅជាជីសៃស៍អូខេចាប់តន់ដល់អ្នកនេះហើយតោះយើងទៅមួយទៀតទី4ជួតាជីស៍តេតូជួបជាមួយនឹងហាហ៊ីហ៊ូហេហូវិញម្ដងនៅពេលនោះតាជីស៍តេតូបំលែងខ្លួនទៅជាជីសៃស៍ហើយហាហ៊ីហ៊ូហេហូនឹងត្រូវតែថែមមកឬឲ្យគាត់ទៀតឧទាហរណ៍1បូក1ហៃទៅជា1បៃ1បៃឃើញទេជីបំលែងទៅជាស្ទូចហៃទៅជាបៃអូខេលីស៍បូក1ហាទៅជាលីប៉ាដល់យើងបំលែងស្ទៅជាស្ទូចហាបូក1មកឬទី3 8 បូក 1 ហ្វុន ទៅជា 합 ពឹង 합 ពឹង 1 បូក 1 ហ្គី ទៅជា 1 ពីគី 1 ក្បាល កាត់ ស បូក 1 ហេ ទៅជា កាប៉េ ការបូកបញ្ចូលគ្នា ការញាត់បញ្ចូលគ្នា ការបង្រួមបញ្ចូលគ្នា ហៅកាប៉េ អូខេ អញ្ចឹងត្រង់ចំណុចទី4 នេះដូចគ្នាដែរគឺនៅពេលដែលអក្សរខណ្ឌជាទី1បញ្ចប់ដោយតាជីស៍តេតូហើយអក្សរខណ្ឌជាទី2ផ្ដើមដោយអក្សរហាហ៊ីហ៊ូហេហូនោះអក្សរទាំងពីរនៅពេលដែលគុំចូលគ្នាខណ្ឌជាទី1ដែលបញ្ចប់ដោយអក្សរតាជីស៍តេតូទៅជាជីសៃស៍រីឯខណ្ឌជាទី2ដែលផ្ដើមដោយអក្សរហាហ៊ីហ៊ូហេហូត្រូវតែថែមម៉ារឺទៅជាប៉ពីពឺពេប៉អូខេតោះឥឡូវយើងមកមើលបន្តទៀតនៅចំណុចទី5ចំណុចទី5គឺខាគីគូខេកូជួបជាមួយនឹងខាគីគូខេកូគ្នាឯងនោះនៅពេលនោះខាគីគូខេកូទី1ទៅជាជីសៃស៍ឧទាហរណ៍សូគីមកពាក្យសូគឺបូកនឹងគីអញ្ចឹងគឺនេះទៅជាជីសៃស៍កាកូមកពាក្យកាគឺបូកនឹងកូទៅជាកាកូដែលយើងបំលែងគីគឺទៅជាជីសៃស៍កូគីមកពាក្យកូគឺបូកនឹងគីបាទថាទងជាតិហ្វកាត់ស៍មកពាក្យហ្វគឺបូកនឹងខាត់ស៍ទៅជាហ្វកាត់ស៍ដែលរស់ឡើងវិញកាគីមកពាក្យកាគឺបូកនឹងគីទៅជាកាគីអូខេចង់ចាំទាំងអស់គ្នានៅពេលដែលអក្សរខណ្ឌជាទី1ដែលមិនចាប់ដល់អក្សរកាគីគេកូហើយអក្សរទី2ប្រាំដល់អក្សរកាគីគេកូដែរនោះខណ្ឌជាទី1ដែលមិនចាប់ដល់អក្សរកាគីគេកូត្រូវតែបំលែងខ្លួនទៅជាទី40មកចំណុចទី6ជាចំណុចចុងក្រោយគេអ៊ុនបូកជាមួយនឹងហាហ៊ីហ៊ូហេហូអ៊ុនបូកជាមួយនឹងហាហ៊ីហ៊ូហេហូគឺនៅពេលនោះអ្នកតគ្នាត្រូវតែបំបែកហាហ៊ីហ៊ូហេហូនៅបន្ទាប់ពីអ៊ុននឹងទៅជាប៉ពីពឺបេប៉ឧទាហរណ៍ថាសានបូកនឹងហ្វុនទៅជាសានពឹងដោយសារតែអក្សរខណ្ឌជាទី1បញ្ចប់ដោយអ៊ុនហើយអក្សរទី2ផ្ដើមដោយអក្សរហ្វុដូច្នេះហើយអក្សរទី2ដែលផ្ដើមអក្សរហ្វុនឹងគឺយើងថែមមករួចគាត់ទៅជាសាមពឹងខាងបូកហៃទៅជាកាំបៃកាំបៃសានបូកនឹងហូទៅជាសានប៉សាមបូកនឹងហៃទៅជាសាមបៃខាងបូកនឹងហូបូកនឹងយ៉ាគឺទៅជាខាំប៉យ៉ាគឺញ៉ាំតោះនេះស្គាល់ខាំប៉យ៉ាគឺអត់ខាំប៉យ៉ាគឺបកថាខាំចិនសែអូខេតាមចន្សែតាមបុរាណយើងហៅតាមបុរាណក៏បានតាមចន្សែក៏បានអូខេអញ្ចឹងនេះជាចំណុចទី1របស់អងយូមីបូកនឹងអងយូមីដែលមានទាំងអស់6ចំណុចដែលខ្ញុំបានលើកអូ
គេចង់ចាំតើអោកគ្នាប្រសិនបើអ្នកតងខ្ញុំតាមមិនទាន់ទេសូមមើលឡើងវិញម្ដងទៀតចំពោះការពន្យល់របស់ខ្ញុំនៃការបំបែកនៃអក្សរ Kanji អូខេចំណុចទី2អមៃមិញយើងរៀនចំណុចទី1ហើយនិយាយពីអងយូមីនិងអងយូមីទី2យើងនិយាយពីគុនយូមីនិងគុនយូមីវិញម្ដងអូខេអ្នកតងគ្នាតាមទាន់ទេតោះមើលតាមទាន់ហើយយើងមើលចំណុចទី2ចំណុចទី2គឺមានភាពងាយស្រួលទេគឺខ្ញុំបញ្យល់តែមួយស្លាយតែប៉ុណ្ណោះនៅពេលតងគ្នាចងចាំថាអ្នកតងគ្នាត្រូវចងចាំថានៅពេលដែលអក្សរ Kanji ដែលមានហេរាកណាលីមកជាមួយនៅពេលនោះគឺយើងអានភាគច្រើនតាមគុនយូមីឧទាហរណ៍ថា Kaimono គឺមានអក្សរ i នៅចន្លោះរវាង kai ហើយជាមួយនឹង mono មែនអត់ចឹងនៅពេលដែលនៅអក្សរ Kanji មួយនៅពេលដែលអក្សរ Kanji មានអក្សរហេរាកណាមួយជាប់នៅក្នុងនោះយើងអានតាមគុនយូមីទាំងអស់អញ្ចឹងពាក្យនេះគឺយើងអានថា kaimono ទី2 moskomi ឃើញ moskomi មានអក្សរ si និង mi នៅជាប់ជាមួយអត់នៅពេលនោះគឺយើងអានតាមគឺយូមីបានមកពាក្យ moskomi បើហៅចោះឈ្មោះយើងមាន kanemochi kanemochi គឺមាន chi នៅជាប់ខាងចុងនៃអក្សរ chi ចុះទៅ kanemochi គឺមានអក្សរ chi នៅជាប់ជាមួយនឹង mochi អូខេអញ្ចឹងយើងអានទៅជា kanemochi តាមបែបគឺយូមីយើងអានតាមអងយូមីនោះទេចង់ចាំបងប្អូនគ្នានៅពេលដែលអក្សរ Kanji ដែលមានអហិរាកណានៅជាប់ជាមួយនៅពេលនោះភាគច្រើនគឺយើងអានតាមគុនយូមីការអាន Kanji ក្នុងចំណេះដឹងមូលដ្ឋានគឺនៅពេលដែលអក្សរ Kanji 2ជួបគ្នាបើអក្សរខាងមុខអានអងខាងក្រោយត្រូវតែអានអងហើយខាងមុខបើសិនមកយើងអានតាមគុនយូមីខាងក្រោយគឺយើងអានតាមគុនយូមីដែរអូខេឧទាហរណ៍ពាក្យមួយនេះពាក្យដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូមួយនេះពីខាងមុខយើងអានថា Sina បូកនឹង Mono អញ្ចឹងទៅជា Sina Mono អញ្ចឹងយើងអានភ្ជាប់ចូលគ្នារវាងអងយូមីនិងគុនយូមីបានទេក៏ប៉ុន្តែការអានអងយូមីនិងគុនយូមីគឺមានពាក្យមួយចំនួនគឺអានលាយចូលគ្នានេះគឺចូលលក្ខណៈពិសេសហើយខ្ញុំនឹងលើកនៅវីដេអូក្រោយៗទៀតឥឡូវយើងមើលពីការអានគុនយូមីនិងគុនយូមីជាមុនសិនពីទី2 Waru បូកជាមួយនឹង Kuchi ទៅជា Waru Kuchi បកថានិយាយដើមគេមកឬគឺជីហ្តូបងនឹងគឺជីយើងបានហ្តូគឺជីមួយម៉ាត់អូខេអញ្ចឹងមកដល់ត្រឹមនេះគឺខ្ញុំសូមបង្ហាញតែពីចំណុចតែប៉ុណ្ណោះដែលចំណុចទី1និយាយអំពីការបូករវាងអងយូមីនិងអងយូមីចំណុចទី2និយាយអំពីការបូកគុនយូមីជាមួយនឹងគុនយូមីមកដល់ត្រឹមនេះហើយជាអ្នកតងគ្នាអាចដឹងហើយពីសារៈសំខាន់នៃការចងចាំអងយូមីនិងគុនយូមីនៅពេលអ្នកតងគ្នាមិនចងចាំច្បាស់នៅអងយូមីនិងគុនយូមីនោះទេអ្នកតងគ្នាត្រូវតែទន្ទឹងនៅពាក្យ Kanji នីមួយនីមួយនៅរបៀបអានអត្ថន័យរបស់ពាក្យ Kanji អញ្ចឹងទួយអ្នកតងគ្នាគឺពិបាកក្នុងការចងចាំក៏ប៉ុន្តែប្រសិនបើអ្នកតងគ្នាចេះអងយូមីគុនយូមីនៃ Kanji នីមួយនីមួយហើយនៅពេលដែលអក្សរ Kanji នឹងផ្គុំចូលគ្នាអ្នកតងគ្នាគឺចេះអានតែម្ដងអូខេអញ្ចឹងនេះជាសម្រាប់ដូច្នេះនេះគឺជាចំណុចសំខាន់សម្រាប់អ្នកតងគ្នាគួរតែរៀនអងយូមីនិងគុនយូមីឲ្យបានច្បាស់អូខេប្រសិនបើអ្នកតងគ្នាពេញចិត្តនៅអ្វីដែលខ្ញុំបង្រៀនសូមអ្នកតគ្នាចុចទៅលើYouTube របស់ខ្ញុំ Subscribe លើ YouTube របស់ខ្ញុំហើយអ្នកតគ្នាអាចនឹងតាមដាននៅវីដេអូរបស់ខ្ញុំបន្តទៅទៀតនៅពេលដែលខ្ញុំផុសអ្នកតគ្នាអាចនឹងឃើញតែម្ដងអូខេសូមកុំភ្លេចណាចុច Subscribe ទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំសូមបញ្ចប់នៅមេរៀន Kanji វីដេអូភាគ2នេះត្រឹមប៉ុណ្ណេះហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅមេរៀន Kanji វីដេអូភាគ3បើចង់តាមដានសូមចុច Subscribe Bye bye.